បាក់អីចឹងទៅលោកមកដល់ខាងខាងក្រោមមកហើយបានគេចាប់បានតែខាងខាងមួយទៀតគឺគេចាប់បានចូលដល់បន្ទាត់ទីរីបងប្អូនរបស់គ្នាពួកគាត់ជឿថាអ្វីទៅជាការចូលដល់បន្ទាត់ទីនេះហើយគេថាខាងខាងហើយជាការនិយាយអំពីចេញថាគោលគំនិតណាមួយនៅក្នុងកថាខាងមកកថាខាងណាហ្នឹងចា៎អញ្ចឹងនិយាយមើលដល់ចំណុចទី2វិញយើងពីគោលសំខាន់សំខាន់នៃទម្រង់កថាខាងតើទម្រង់នៃកថាខាងគោលសំខាន់សំខាន់នេះមានអ្វីខ្លះអញ្ចឹងមកមើលវារៀងជាមួយអ្នកគ្រូទាំងអស់គ្នាកថាខាងល្អមានលក្ខណៈដូចខាងក្រោមទី1មានការណែនាំខាងដើមដែលផ្ដោតទៅលើប្រធានបទទី2របស់ទាំងអស់ក្នុងកថាខាងត្រូវបង្ហាញពីគំនិតមួយឬប្រធានបទមួយទី3គំនិតមានទំនាក់ទំនងគ្នាតាមលំដាប់លំដោយរបស់នីមួយនីមួយត្រូវតភ្ជាប់ដោយពាក្យភ្ជាប់សេចក្តីទី4ផ្ដោតសេចក្តីលម្អិតគ្រប់គ្រាន់ដើម្បីគ្រប់គ្រងគំនិតសំខាន់សំខាន់ទី5របស់នីមួយនីមួយត្រឹមត្រូវតាមក្បួនវេយ្យាករណ៍ទី6ប្រើទម្រង់របស់ផ្សេងផ្សេងក្នុងការកំណត់ទី7ការបញ្ចប់ឬសេចក្តីសន្និដ្ឋានជាចុងរបស់សំដៅជារបស់ចុងក្រោយនៃកថាខាងចា៎នេះគឺជាគោលសំខាន់សំខាន់ដែលកថាខាងនៅល្អគឺត្រូវចំណុចខ្លះមិនមែននិយាយពីកថាខាងទៅប៉ុន្តែនិយាយពីវិធានបទពីចូលគ្នានឹងគាត់ថាមិនមែនជាកថាខាងល្អដែរហើយនិយាយទៅវាមានពាក្យណាដែលបតិឬក៏បដិគ្នាសោះរបស់ទីមួយសេ